វេទិកាស្រូវអង្ករកម្ពុជាលើកទី7នឹងផ្តោតការប្រែក្លាយខ្សែច្រវាក់គុតគង់អង្ករកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិពិសេសសារភាពធន់បរិយាបន្ននិងនិរន្តរភាពសហព័ន្ធស្រូវអង្ករកម្ពុជាបានឲ្យដឹងថាវេទិកាស្រូវអង្ករកម្ពុជាលើកទី7ដែលនឹងរៀបចំឡើងនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2024ខាងមុខនេះក្រោមប្រធានបទការប្រែក្លាយខ្សែច្រវាក់គុតគង់អង្ករកម្ពុជាឲ្យកាន់តែមានភាពធន់បរិយាបន្ននិងនិរន្តរភាពពិធីបើកនៃវេទិកាស្រូវអង្ករកម្ពុជាលើកទី7ឆ្នាំ2024នឹងប្រព្រឹត្តទៅក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់អៃដាំដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអៃដាំហែមវ៉ាន់ឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍លោកជំទាវចោមនិមលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងអៃដាំដេរិកយីមអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ពិធីបិទនិងប្រព្រឹត្តទៅក្រោមអធិបតីភាពរបស់ពងខ្ពស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងមានអ្នកចូលរួមអៃដាំលោកជំទាវអ្នកញាលោកញានិងលោកស្រីដែលជាថ្នាក់ដឹកនាំស្ថាប័នក្នុងរាជរដ្ឋាភិបាលអាយកអរិយទូតអង្គទូតអ្នកនាំចេញអតិថិជនអ្នកនាំចូលអង្គជាតិនិងសមាជិកសមាជិកានៃសហព័ន្ធស្រូវអង្គកម្ពុជានិងស្ថាប័នពាក់ព័ន្ធប្រមាណជាង400នាក់ពិធីនេះគឺក្រោមការគាំទ្រពីរាជរដ្ឋាភិបាលដែលមានក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ក្រសួងពាណិជ្ជកម្មប្រទេសអូស្ត្រាលីតាមរយៈកម្មវិធីភាពជាដៃគូកម្ពុជាអូស្ត្រាលីសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចប្រកបទៅដោយភាពធន់ទនីគីអភិវឌ្ឍជនបទនិងកសិកម្មសហគ្រិនខ្មែរគម្រោងរបស់ទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិសហព័ន្ធស្រូវអង្ករកម្ពុជាវេទិកាស្រូវអង្ករឆ្នាំ2024នេះគឺដើម្បីផ្សព្វផ្សាយអំពីសក្តានុពលនៃវិស័យស្រូវអង្ករកម្ពុជាទៅកាន់ទីផ្សារពិភពលោកតាមរយៈការបង្ហាញអំពីសមត្ថភាពផលិតកម្មស្រូវការកិនកែច្នៃនិងភាពប្រជែងឈ្នះផ្សេងៗទៀតរបស់វិស័យស្រូវអង្ករកម្ពុជាចែករំលែកពីនិន្នាការនៃទីផ្សារការដាំដុះបច្ចេកវិទ្យាដែលពាក់ព័ន្ធដល់ការដាំដុះស្រូវការកិនកែច្នៃស្រូវអង្ករការចែករំលែកដល់អង្គវេទិកាស្រីអំពីទស្សនវិស័យគោលនយោបាយនិងវិធានការនានារបស់រដ្ឋាភិបាលលើវិស័យស្រូវអង្ករកម្ពុជានិងស្វែងរកធាតុចូលនិងអនុសាសន៍នានាសម្រាប់លើកកម្ពស់វិស័យស្រូវអង្ករកម្ពុជានៅក្នុងវេទិកាស្រូវអង្ករកម្ពុជាលើកទី7ឆ្នាំ2024នេះគឺក៏មានការចូលរួមធ្វើបទបង្ហាញអំពីកាយថាការពិភាក្សាគ្នាយ៉ាងម៉ត់ចត់អំពីអ្នកជំនាញសំខាន់ៗមកពីថ្នាក់ជាតិនិងអន្តរជាតិទៅលើប្រធានបទសំខាន់ចំនួន3ទី1គឺគន្លឹះសំខាន់នៃភាពប្រកួតប្រជែងនិងភាពធន់លើការធ្វើកសិកម្មដាំដុះស្រូវអង្ករកម្ពុជាទី2គោលការណ៍បរិស្ថានសង្គមអភិបាលកិច្ចល្អនិរន្តរភាពហិរញ្ញវិទានដល់វិស័យស្រូវអង្ករនិងទី3ចុងក្រោយគឺនិន្នាការទីផ្សារពិភពលោកនិងបញ្ហាសន្តិសុខស្បៀងផងដែរ